ជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេថ្ងៃនេះខ្ញុំនាំមកហាញបងប្អូនពីរបៀបធ្វើលតមសៅអង្ករដែលយើងអាចយកមកធ្វើបបរលតឬក៏លតឆាគ្រឿងផ្សំរបស់យើងគឺងាយៗមែនទែនគឺមានមសៅខ្សាយមសៅឆាអំបិលខ្លាញ់ទឹកក្តៅនិងទឹកត្រជាក់សូមបងប្អូនប្រើកែវហើយនិងស្ប្រេរងវល់បងប្អូនអាចទិញនៅផ្សារបាន ហើយតាមដាក់តាមដែលខ្ញុំបានរាយរាប់ក្នុង bọn tôi mau việc đặt mà sao cha ngồi cào đồng hồ bọn tôi mau việc đặt ẩm bả môi phe bún này spray đồng hồ là bao giờ chấm bột tắc là bao giờ từ bông lá nó nhận đặt tắc bù ha ចាប់ពុះគឺដាំពុះគឺដាក់ភ្លៀមតែម្ដងគឺមួយកែវរង្វល់ហើយទឹកនឹងអាចធ្វើឲ្យលោតយើងនឹងស្វិតហើយទន់ល្អចាហើយយើងកូរដូចខ្ញុំអញ្ចឹងហើយយើងចាក់ទឹកនឹងម្ដងបន្តិចចាអត់ចាក់ទឹកអស់តែម្ដងទេបន្ទាប់មកយើងដាក់ទឹកត្រជាក់របស់យើងគឺកន្លះកែវរង្វល់ចា ហើយយើងកូរវាទៀតទៅចាតតដាក់ទឹកហ្នឹងឲ្យអស់ពេលយើងចាប់ដើមដាក់ទឹកត្រជាក់ចូលហ្នឹងបានន័យថាម្សៅយើងហ្នឹងវាយើងអ៊ុនអ៊ុនអត់សូវក្តៅប្រមាណទេយើងអាចចាប់ដើមច្របាច់ដូចខ្ញុំបង្ហាញអញ្ចឹងហើយចាហើយចិត្តតែច្របាច់ច្របាច់វាទៅឲ្យម្សៅហ្នឹងឲ្យសប់ល្អគឺថាម្សៅយើងទន់ល្អហើយ จ้าบ้านบ้องป่วนต่างอ๊อกนี้แต่บ้านมือปีเดียวระบบนี้ขยมนี้คือท่าต่อไปตีมจับบ้องป่วนหนึ่งบ้านโหลดมวยแต่สวัสดิ์ให้ต้นให้ย้ำช่างมันเต้นคือท่าบ้านเฟอร์ให้คือบ้องป่วนจุ่มจัดใจขยมบนต่อไปยื่นจับบ้านมาใส่ยื่นบ้านเหียงซับล้อให้ยื่นอาจดักคลั่งปีสปรีรงวอลนั่งมาได้ทั้งปีสปรีกาแฟจ้า ហើយយើងបន្តនៅច្របាច់វាទៀតរយៈពេល3ទៅ5នាទីរហូតដល់ម្សៅនឹងទន់ហើយសប់ល្អចានេះជាម្សៅដែលយើងចង់បានចាទន់គឺច្របាច់ទៅទន់ហើយស្វិតតែម្ដងចាប៉ុណ្ណឹងបានហើយគឺចប់ហើយចំណែកម្សៅយើងចាចំពោះលោតយើងនេះយើងធ្វើដោយដៃទេអត់មានម៉ាស៊ីនទេហើយការធ្វើហ្នឹងមុននឹង ចាប់ដើមយើងត្រូវយកថាសធំមៀងធំតិចទៅហើយយើងដាក់ម្សៅយើងនឹងដាក់ពីក្រោមដាក់អញ្ចឹងធ្វើអញ្ចឹងកុំឲ្យម្សៅនឹងវាជាប់គ្នាណាចាធ្វើដូចខ្ញុំអញ្ចឹងយើងចង់ពាក់សម្ដែងក៏បានណាប៉ុន្តែខ្ញុំអត់ពាក់ព្រោះដាក់ដៃទៅវាស្រួលជាងវាអត់ជាប់ណាចាជាងលុញអញ្ចឹងជាក្រុមគ្រួសារបើយើងមានកូនមានចៅមានក្មួយដូចខ្ញុំអី โอ้ยโจจัดนะจ้าให้ยังประกาศปริยากาศยังเทอร์ปดาเยังใหญ่ขึ้นปดาเคยได้จ้าเลื่อนได้ตาจ้าตามปัดยังลุยได้ยังเท้าอยู่ว่ามาเตอร์ขอหายเพื่อนตายยังความจอมปังหายเนี้ยจ้าพลิกพลิกคล้วนคือรวดจิตสระจ้าเพื่อนตายก็พลิกโรยมาใส่เป็นมีจวนเตอร์มาจวนจ้าก็เอาไปจวบขี้จ้าเคยได้เนี้ยมาขโมยขยมแม่สบายนะจ้าเนี้ยมันแยม เอาตะบานเฟิร์มดองมาดองเราไปยังลุยโหลดบานเชิญติดก็ยังดักดำตะกันนะยังไงเราไปตักนังปุ๊บยังดักโจรเพลงชานังดักมาละพีบายไอ้ตื้อเราไปตักปุ๊บคลังให้ยังดักโหลดยังโจรแล้วนะจ้าดูเอาไว้แต่ชมหันจังเราไปยังดักครบจำนวนนะยังคอมพลีทโก้จ้าขนมระยะเปย์ยังจำอันนั้นยังโก้ยังให้กับใบบุญดองได้
កុំឲ្យលោតនឹងវាជាប់គ្នាហើយក៏កុំឲ្យលោតនឹងជាប់ផ្ទះដែរចាដល់ពេលយើងឃើញលោតនឹងដែរមានន័យថាឆ្អិនហើយយើងអាចដួសវាដាក់ចូលក្នុងទឹកត្រជាក់ហ្នឹងណាទឹកចេញពីថែបហ្នឹងណាចាយើងរៀបចំវាហើយទៅហើយមានវែកមួយហ្នឹងមានប្រហោងហ្នឹងសម្រាប់ដួសវាចេញហ្នឹងហើយចាដួសវាអស់មកបន្ទាប់មកយើងយកវាទៅលាងនៅទឹកត្រជាក់ចេញពីថែបហ្នឹងណាលាងវាពីបីទឹកអីទៅហ្នឹងឲ្យវាដូចថាឲ្យត្រជាក់ណាមើលទៅត្រជាក់ល្មមហើយយើងជាសម្បត្តិទឹកហ្នឹងចេញទៅចាហើយទីបំផុតយើងចាក់ចូលទៅក្នុងកាលិនដឺហ្នឹងទៅគេច្រែងក៏បានដែរដើម្បីឲ្យទឹកហ្នឹងវាចេញអស់ចាបន្ទាប់ពីស្រស់ទឹកហើយយើងយកខ្លាញ់មកចាក់ពីលើហើយកូកូវាសប់ដើម្បីកុំឲ្យលោតហ្នឹងវាជាប់គ្នាណាហ្នឹងហើយលោតយើងអាចធ្វើច្រើនបានយើងអាចទុកក្នុងទូទឹកកកកន្លែងកកណាចាដូចខ្ញុំអញ្ចឹងធ្វើបបរលោតហើយយកញ៉ាំបាត់អស់ខ្ញុំទុកចាខ្ញុំច្រកថងទៅដាក់នៅទុកទូទឹកកកយើងអាចទុកបានរាប់ខែចាប៉ុន្តែមិនដែលបានរាប់ខែបើយើងអាចសាធ្វើញ៉ាំជាពិសេសខែល្ងាចចេះផងចាបងប្អូនឃើញទេចាគាត់ថាធ្វើលោតហើយភ្លាមធ្វើបបរលោតញ៉ាំចាខែល្ងាចអញ្ចឹងផងគឺឆ្ងាញ់កប់សេរីតែម្ដងចាអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់នាងខ្ញុំសង្ឃឹមថាបងប្អូនធ្វើលោតញ៉ាំទាំងអស់គ្នាចា